ការនៃសេចក្តីសម្រេចដែលបានដាក់ចេញនោះត្រឡោអត់ខ្ជុងសម្រងស្រីខ្មែរyou
្តីលោកប្រនាងកញ្ញានិងប្រិយមិត្តអ្នកស្នេហាសិល្បៈទាំងឡាយជាទីមេត្រីនិតិសិល្បៈឆ្លៃតាប់តាមស្នំប៉ុងក៏បានព្រមមកជួបលោកប្រនាងសាជាថ្មីម្ដងទៀតចាស់បាត់ជាដំបូងនេះមានចំណងជើងថាមុខខ្ញុំធ្វើអីមុខបងឯងបាត់នេះជាស្នំប៉ុងរបស់មជ្ឈលិខិតតៃនៅភូមិពូបឹងឃុំប៉ាអឹងស្រុកកូកែមិត្តយើងសូមភ្ញាក់ជូនចំពោះញាញ់ត្រិនសាក់ខឿននៅភូមិស្រុកព្រមគ្នាចាប់ក្បាត់ចម្រៀងនេះដែរមិត្តខៅទីត្រិញនៅភូមិពោធំឃុំប៉ាអឹងស្រុកកូកែសូមភ្ញាក់ជូនដល់ឪពុកណាប់អាយបងហៃត្រឿងបងបាត្រឿងបងអ៊ុកត្រាញ់បងយំបងផលពុកផាងមីមីបងហៃត្រាងនៅភូមិស្លែងសង្កាត់លេខ7ទីក្រាំត្រាវិញចាស់អីឡូវនេះសូមអញ្ជើញមកចាក់លិខិតនិងប្រិមិត្តយើងពីគ្នាបាត់ចម្រៀងនេះដូចតទៅខែដំស្រងមិនដែលឃើញមុខដូចត្រលុកអូនទេបើមិនជឿបងនួនឡងដាសួគេបើមិនជឿបងនួនឡងដាសួគេមិនធម្មតាទេមុខខោគេក្រៃលែចំណែកណាំទាំងមិនព្រមនៅដាចោលម៉ែអើងពូលងើងើក្តាញ់ក្តាញ់តើមុខខ្ញុំទៅធ្វើអីមុខបងអើងភ្លៀមចាំភ្លឹកនឹកស្រឡាញ់សឹងអីខ្វះអីក្រមុំមុខដោយខ្ញុំបាញ់ដៃខ្វះអីក្រមុំមុខដោយខ្ញុំបាញ់ដៃអូយស្រឡាញ់មុខស្រីព្រមប្រៃតទួលភីអូអ្នករងកន្ទ្រំញញឹមក្រំគ្នាមុខស្រួយមុខរៀលមុខរីកមុខរៀលមុខអូនមិនចេះស្រពូនដឹងភីអូមុខអូនមិនចេះស្រពូនដឹងញាវសំចង់កែរាវញាក់ក្បាច់កន្ទ្រឹមមិនដូចមុខបងរីកដោយក្របជីពូកែផុកស៊ីឃើញស្រីនេះណែអោយញុំបងស្រឡាញ់តែស្រីស្នេហ៍កន្ទ្រឹមបងស្រឡាញ់តែស្រីស្នេហ៍កន្ទ្រឹមក្រកពីប្រលឹមដាំងប្តីពីយួរស្រែយួររំប្រចាំអោយស្រីប្រាំឃើញស្រែមានស្រាំចាំបាច់ម៉ែស្រូវផ្លែខ្លាំងណាស់ព្រមមុខអូននឹងធ្វើឲ្យបងនឹកឃើញភ្លាមចាំភ្លឹកនឹកស្រឡាញ់សឹងអីស្រឡាញ់មុខស្រីព្រឹមប្រៃតទួលភីអូអ្នកក្រុមកន្ទ្រំញញុំក្រុមគ្នាមុខស្រួយមុខរៀលមុខរីកមុខរៀលមុខអូនមិនចេះស្រពូនដឹងភីអូមុខអូនមិនចេះស្រពូនដឹងភីអូសំចង់កែរាវញាក់ក្បាច់កន្ទ្រំមិ
តែស្រីស្នេហ៍កូនត្រឹមបងស្រឡាញ់តែស្រីស្នេហ៍កូនត្រឹមត្រកពីប្រលំដាំងប្តីភួស្រែជួរងប្រចាំអើយស្រីប្រាំឃើញស្រែមានស្រាំចាំបាច់ប្រាំដែរបងជួឲ្យរស់នៅតែដងស្រងឯបងជួឲ្យរស់នៅតែដងស្រងឯអញ្ចឹងស្រែគេម៉ែស្រូវផ្លែខ្លាំងណាស់អញ្ចឹងស្រែគេម៉ែស្រូវផ្លែខ្លាំងណាស់បាត់បន្ទាប់មកទៀតនេះមានចំណងជើងថាកដឹកបកឆ្លៃបាត់នេះឆ្លៃតាមតាមស្នំពររបស់មិត្តថាញ់នៅភូមិលេខ2ឃុំប៉ាតឹងស្រុកកូកែមិត្តយើងសូមផ្ញើជូនចំពោះមិត្តផាន់ហាសែនសុភាពនៅភូមិអូអំពិលឃុំប៉ាអឹងស្រុកកូកែតាតានីសូមអញ្ជើញមកចែកលិខិតនិងប្រិមិត្តយើងរីករាយបាត់ចម្រៀងនេះដូចតាទៅOh, oh, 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 o
ះនេះជាចំណងជើងនៃបទចម្រៀងដែលយោងទៅតាមការស្នើរបស់មិត្តហាញ់នៅភូមិដីក្រហមឃុំហាមតឹងស្រុកតកើមិត្តយើងសូមផ្ញើជូនមិត្តនួយបឿងដែនរំចាំងនៅភូមិបងរៃចាស់អីរនេះសូមអញ្ជើញមកចាក់លេខិតនិងប្រិយមិត្តយើងរីករាយបទចម្រៀងនេះដូចតទៅมันอมรูปพออ่อนช่อนอกมือตรอตรีชมเธอเมื่อนอนาโอนรูปปองลอยเลื่อนระเบิดเชียงทุกโอนตะเพื่อเมียสวนนวลครั้งทุกนานรูปปองทุกเชียงไว้นำคนลองเรียงเรียนเหยียดพองจ้องจำก็ตราบะสันอ่อนช่างអំណរលោកបងទុកចិត្តឈ្មោះបីសរសៃរៀងខំខកកាយខ្លៃអើយកុំមកតាមពីងពុតឆ្នាំស្បាត់មានទួលអងអបអរទុកបងបងអើយជោគជ័យក្រោយអន់អំទុកបងមកជម្រាបសន្តានញោមញាតសូមចប់និស័យឯជាចង់ត្រង់ទៅឆ្នាំថ្មីឆ្នាំក្រោយឆ្នាំថ្មីយើងមានអត់ហើយនេះជាចំណងជើងនៃបទចម្រៀងដែលយោងទៅតាមការពេញចិត្តរបស់មិត្តលីវ៉ាងយុងនៅសប្ត្រាំងសុខញាជួនចម្ពងភរិយានិងមិត្តភក្តិមួយចំនួននៅឃុំសុងឡុកចាស់ក៏បទចម្រៀងនេះដែរក៏ជាការពេញចិត្តរបស់ពូហបមីលីងនៅភូមិពោធំឃុំវ៉ាអឹងស្រុកកូកែសុខញាជួនដល់បងសូនបងស្វាងបងសៀកបងស្វាតបងហៃសាញ់និងក្មួយៗទាំងអង្គនៅភូមិស្រុករងគ្នា
ចាឥឡូវនេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តយើងទីគ្នាបាត់ចម្រៀងនេះទៅតាទៅចោចាតែរឿងខាង
ើយមើលតារាទៀងរាំងត្រចាំបាំងលើវេទនាចូលងារពេលណាបងវាលប្របាព្រៃមេតាស្នេហាសិល្បៈទាំងឡាយជាទីមេត្រីបាត់បញ្ចប់អនិតិសិល្បៈដែលតាមតាមสนំពោនេះពេលនេះមានចំណងជើងថាចាំតែអូនមកបាត់នេះជាสนំពោរបស់មិត្តនួយនៅភូមិបាត់ត្រាច់ឃុំតឹងហៀបសូមផ្ញើជូនចំប៉ក់ធូហាធូហុំបងផាឡាបងហៀបនៅភូមិព្រៃវរឃុំមកបៀងចាំបាត់ចម្រៀងនេះដែរក៏ជាការពេញចិត្តរបស់មិត្តនួយសាវិននៅភូមិស្វាយជ្រំសូមផ្ញើជូនដល់គ្រូឡាញ់បណ្ណាយាមនៅភូមិស្វាយជ្រំឃុំឡុងធើយស្រុកទៀវកឹងព្រមទាំងគ្រួសារបងសើងត្រុំបងដេងយ៉ាយនៅភូមិអូវែងទុកជាការនៅក្រលឹកចាតាតនេះសូមអញ្ជើញមកចាក់លិខិតនិងប្រិមិត្តយើងរីករាយបាត់ចម្រៀងនេះដូចតាទៅចាយឆ្នាំមួយកំឡងគុំទៅហើយជ្រុលហើយអូនហើយចាំតែអូនមកចាំតែអូនមកចាំតែអូនមកចាំស្រស់ពន្លកមករួមស្នេហាប្តីក៏អូនមិនព្រមវាចាបំភ្លេចសន្យាចាំតែអូនមកចាំតែអូនមកมันเคยอุ่นหมอกตรงบ้องคล้อยสาหรือมวยอ่อนมันพร้อมสนัยหาเมตตาฉลองฉลายจำแต่อ่อนหมอกแน่ตอนใครอมทุกหายจำอ่อนก็มันเคยลายตอนใครรูปองนึงอัดสบายบ้องร้องจำทานตรายจำจำแต่อ่อนหมอกจำแต่อ่อนหมอกจำแต่โอนมองจำสร้องคุณลอกรูปชอมชาติใจฉน้ำมวยก้นลองคุ้นทั้งหา
្លាក់ញយល្វើយល្វើយស្មានតែអូនមកសោមឆាតឆាយឆ្នាំមួយកូនឡងគុនដឹងហើយជ្រុលហើយអូនហើយចាំតែអូនមកចាំតែអូនមកចាំតែអូនមកចាំស្រងគុនឡងមកគួមស្នេហាដេញក៏អូនមិនព្រមវាចាបំភ្លេចសន្យាចាំតែអូនមកចាំតែអូនមកมันเคยอูนหมอกตรงมองคลอยสาหาหรือมวยอ่อนมันพร้อมสนหาเมตตาฉลองชายจำแต่อ่อนหมอกแน่รอดชายอมทุกข์ให้จำอ่อนก็มันเคยลายรอดชายรูปบ้องนึกอดสบายบ้องรองจำทานตรายจำจำแต่อ่อนหมอกจำแต่อ่อนหมอกចាំស្រងគុណឡងរូបឈមឆើតឆាយឆ្នាំមួយកូនឡងគុណទៅហើយក្លាក់យល់ល្វើយល្វើយស្មានតែអូនមកចាំតែអូនមកចាំចាំចាំតែអូនមកចាំតែអូនមកចាំចាំចាំតែអូនមកស្នេហ៍ជនទាំងឡាយជាទីមេត្រីក្នុងសប្តាហ៍កន្លងក្រុមរៀបរៀងសិល្បៈនៃស្ថានីយ៍វិទ្យុទូរទស្សន៍ត្រាវីងកម្មវិធីផ្សាយជាភាសាខ្មែរទទួលបានសម្បត្តិសនុំពោបាត់ចម្រៀងរបស់ប្រិមិត្តនៅក្របមជ្ឈដ្ឋាននោះគឺនៅស្រុកកងាងយកខ្ញុំទទួលបានសម្បត្តិរបស់មិត្តសឹងភុកនៅភូមិរកាចាស់ឃុំញីត្រឿងមិត្តតាន់នៅភូមិរិចមុលឃុំគៀមវ៉ាមិត្តសម្បត្តិជឿននៅភូមិកំពង់ទូកឃុំហិបវ៉ានៅស្រុកកូកាយើងខ្ញុំទទួលបានសម្បត្តិរបស់មិត្តនីវ៉ាន់នៅភូមិរិស័យស្រុកឃុំភុងភូនៅស្រុកជូថាញ់យើងខ្ញុំទទួលបានសម្បត្តិរបស់មិត្តសារ៉ៃនៅភូមិសំដាច់ឃុំលឹមវ៉ាអាក៏នៅក្នុងសប្តាហ៍នេះដែរយើងខ្ញុំទទួលបានសម្បត្តិរបស់មិត្តលីវ៉ាងយុងនៅខេត្តសុកប្រាំងសម្បត្តិរបស់ប្រិមិត្តយើងខ្ញុំនឹងរៀបចំចាក់ខ្សែជូននៅពេលវេលាដ៏សមស្របបំផុតសម្បត្តិស្ទុំផ្ញើនៅអាសយដ្ឋានស្ថានីយ៍វិទ្យុទូរទស្សន៍ត្រាវីងកម្មវិធីផ្សាយជាភាសាខ្មែរលេខ 18A វិថីលេឡើងសង្កាត់លេខ1ទីក្រុងត្រាវីងខេត្តត្រាវីងកសិករទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយនៃស្ថានីយ៍ទូរទស្សន៍ត្រាវីងនេះពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានពីកសិករក្របមកចិត្តឋានរាត្រីស្អែកកម្មវិធីទូរទស្សន៍រួមមាននេតិភូមិស្រុកងារបច្ចុប្បន្នដោយមានប័ណ្ណយកការខេត្តត្រាវិញបូកសរុបកម្មវិធីគោលដៅជាតិកសាងចំណបត្តិថ្មីដំណាក់កាល 2010-2020 សូមអញ្ជើញទស្សនិកជនរងចាំទស្សនាសូមជម្រាបលាសួស្តី